អូខេបាទជំនឿសួរដល់បងប្អូននៅក្នុងទំព័រពីររបស់ខ្ញុំតោះបាទថ្ងៃនេះខ្ញុំមានប្រធានបទដែលចង់ចែកម្លែកហើយក៏ចង់ឲ្យបងប្អូនយល់ដឹងពាក់ព័ន្ធនឹងបញ្ហាចំណុចផ្ដើមនៃអាជីវកម្មតើយើងគួរតែដឹងអ្វីខ្លះមុននឹងយើងចាប់ផ្ដើមបង្កើតអាជីវកម្មបាទអញ្ចឹងខ្ញុំមានចំណុចតិចតួចនៃការចែកម្លែកដើម្បីឲ្យបងប្អូនយល់ដឹងនៅគោលការណ៍ខ្លះៗដែលពាក់ព័ន្ធនឹងលើអាជីវកម្មហើយយើងគួរយល់ដឹងដល់កម្រិតណាមុននឹងយើងផ្ដើមបាទចឹងជាដំបូងទីមួយបំផុតយើងត្រូវសួរខ្លួនយើងថាយើងចូលចិត្តអ្វីបាទហើយយើងចង់ធ្វើអ្វីបើឧទាហរណ៍បើយើងជួបបញ្ហាតើយើងនៅចូលចិត្តទៅលើអាជីវកម្មមួយនឹងដែរឬទេឬក៏យើងចង់ផ្លាស់ប្ដូរកំណត់យើងព្រមបាទនឹងគឺចំណុចសំណួរដែលសំខាន់បំផុតនៅមុនយើងផ្ដើមអាជីវកម្មបាទអញ្ចឹងគឺយើងត្រូវបង្កើតគេហៅថាបង្កើតពាក្យឬក៏បង្កើតសារអ្វីមួយដើម្បីទៅបកគោលទៅ customer យើងបាទមុនយើងនិយាយថាឥឡូវខ្ញុំចង់លក់កាហ្វេតើយើងដឹងអតិថិជនយើងចូលចិត្តកាហ្វេនៅក្នុងកម្រិតណាហើយយើងគូបង្កើតសារអ្វីដើម្បីឲ្យគាត់យល់ដឹងថាយើងនឹងចាប់ដើមរកស៊ីនៅខាងវិស័យកាហ្វេបាទអញ្ចឹងសំខាន់ណាស់មានបងប្អូនជាច្រើនបានសួរខ្ញុំតើយើងគួរតែធ្វើដំណេចបាទអញ្ចឹងបងប្អូនត្រូវដឹងថាពេលយើងដោះស្រាយបញ្ហាឲ្យ customer បាទឲ្យភ្ញៀវរបស់យើងនេះគឺជាកត្តាសំខាន់មួយបាទពេលយើងយល់ដឹងពីភ្ញៀវយើងច្បាស់យើងកាន់តែដឹងពីចំណុចរបស់យើងថាយើងបកកែនៅលើអ្វីហើយយើងអាចធ្វើនៅអ្វីបានបាទអញ្ចឹងចាស់ដែរបំផុតគឺយើងត្រូវបង្កើតគេហៅថា powerful message មួយដើម្បីទៅឲ្យបងប្អូនបាទអញ្ចឹង develop a powerful message បាទអញ្ចឹង message ទៅ customer យើងបែបដូចម្ដេច what a customer problem are you solving that is the potential customer are willing to pay for អញ្ចឹងបើអ្វីដែលយើងអាចផ្លាស់ប្ដូរឬក៏ជួយដល់ customer យើងបាននេះគឺជាកត្តាសំខាន់របស់យើងនឹងគឺជាភ្ញៀវរបស់យើងដែលគាត់នឹងអាចបង់នៅអ្វីដែលគាត់ចង់បានមកយើងបាទជឹងសំខាន់ណាស់បាទហើយទី2ត្រូវយល់ដឹងពីអតិជនឲ្យច្បាស់តើគាត់ចង់បានអ្វីហើយយើងអាចបកគលនៅអ្វីទៅឲ្យគាត់បានបាទអញ្ចឹងយើងត្រូវយល់ដឹងពីទីផ្សារមិនប្រកាសថាអាជីវកម្មរបស់យើងហ្នឹងដែលយើងចង់បង្កើតមកហ្នឹងផ្ដើមចេញពីសរោទៅហ្នឹងវាអាចចូលទីផ្សារឯងតែបើយើងមាន mastermind you have a strong marketing plan they call a master marketing plan anything could be happen anything could be possible អញ្ចឹងសំខាន់បំផុតគឺផ្ដើមចេញពីខ្លួនយើងបាទយុទ្ធសាស្ត្រគោលការណ៍នៅខ្លួននៅលើអាជីវកម្មរបស់យើងគឺផ្ដើមចេញពីខ្លួនយើងយើងត្រូវយល់យុទ្ធសាស្ត្រឲ្យបានត្រូវមើលពីចំណុចខ្វះខាតយើងឲ្យបានត្រូវមើលពីចំណុចខ្លាំងរបស់យើងឲ្យបានត្រូវដឹងពីចំណុចខ្សោយចំណុចខ្លាំងរបស់យើងដើម្បីការពារហើយដើម្បីយល់ពីអតិជនម្នាក់នឹងឲ្យបានបាទជាងចំណុចទី2យល់ដឹងពីអតិជនយើងច្បាស់អញ្ចឹងដូចខ្ញុំបានលើកឡើងអញ្ចឹងបើយើងអត់ដឹងពីអតិជនយើងតើយើងយកយុទ្ធសាស្ត្រទីផ្សារយកមកប្រើការនៅក្នុងចំណុចណាបានមិនបានទេបាទយើងត្រូវយល់ពីអតិជនយើងច្បាស់បាទអញ្ចឹងទី3បាទកុំបារម្ភពេលយើងផ្ដើមចេញពីអ្វីទូចពីព្រោះពេលយើងផ្ដើមចេញពីអ្វីទូចយើងមានឱកាសនៃការប្រែយើងមានឱកាសនៃការតម្រូវយើងមានឱកាសនៃការឆ្នៃបើយើងផ្ដើមចេញពីអ្វីធំពេកគេហៅថាហួសសមត្ថភាពរបស់យើងដូចថាពាក្យចាស់តែងតែយកមកថ្លឹងថ្លែងបាទគឺយើងត្រូវយកអាជីវកម្មហ្នឹងឬក៏យកមុខចំណូលហ្នឹងយកមកថ្លឹងថ្លែងបើយើងធ្វើនៅក្នុងចំណុចនេះវាធំមែនតែចំណូលរបស់យើងនៅក្នុងកម្រិតណាបើយើងធ្វើនៅក្នុងចំណុចមួយនេះដល់ពេលចំណូលរបស់យើងតែយើងចូលមកវិញនៅក្នុងកម្រិតណាបាទសំខាន់ណាបងប្អូនបាទសំខាន់បំផុតនៅលើម្ចាស់អាជីវកម្មឬក៏មុននឹងផ្ដើមអាជីវកម្មគឺលើតួលេខបាទបើការចំណាយរបស់យើងវាខ្ពស់ជាងការចំណូលតែបងប្អូនយើងនឹងអានឹងគឺជាបញ្ហាបងប្អូនត្រូវយល់ថានឹងគឺជាបញ្ហាបាទបន្តមកមើលទៀតត្រូវយល់ដល់ពីចំណុចខ្លាំងរបស់យើងហើយត្រូវយកចំណុចខ្លាំងរបស់យើងយកមកអនុវត្តឲ្យបានហើយនៅលើកត្តាអ្វីសំខាន់ទៀតគឺយុទ្ធសាស្ត្ររបស់យើងនៅលើអ្វីដែលយើងបកកែហើយនៅលើអ្វីទៀតបាទ time value
បាទ time available ដែលពេលយើងមានខ្លួនយើងនេះខ្លួនយើងអាចឲ្យពេលវេលាទៅលើអាជីវកម្មនឹងបានដល់ក្នុងកម្រិតណាហើយយើងអាចលៃលោពេលវេលាឬក៏ time management នៅលើអាជីវកម្មមួយនឹងមួយនេះមួយនេះនៅក្នុងកម្រិតណាធម្មតាអាជីវកម្មមួយណាក៏ដោយគេផ្ដើមចេញពី0អញ្ចឹងដូចម៉ោង12យើងគេហៅថា00មុននឹងវាទៅដើរទៅមុខរហូតមកបកមក0វិញគឺទៅមុខរហូតបាទហើយ the past is the most expensive thing that you cannot buy បាទអ្វីដែលធ្លាប់តែឆ្លងកាត់ហើយគឺយើងមិនអាចដកមកវិញបានហើយក៏យើងមិនអាចទិញពេលវេលានឹងមកវិញបានដែរប៉ុន្តែយើងអាចទិញម្យ៉ាងគឺយុទ្ធសាស្ត្រនៃកលការនៃការប្រែនៅអ្វីដែលចំពោះមុខបាទអញ្ចឹងទី5គឺត្រូវ surround ខ្លួនយើងនៅជុំវិញអ្នកគេហៅថា mentor ឬ advisor អ្នកណាដែលអាចផ្ដល់គំនិតយើងបានអ្នកណាដែលជួយជំរុញយើងបានមិនមែនពួកម៉ាក់និយាយថាពីល្អពីខ្លួនយើងទេទៅរកអ្នកណាដែលទីឃើញពីចំណុចខ្វះខាតយើងហើយជួយកែតម្រូវយើងហើយដោះមតិឲ្យយើងឲ្យយើងជោគជ័យបាទភាគច្រើនបងប្អូននិយាយទៅយល់ដឹងថាគេមិនសូវចង់ឃើញយើងជោគជ័យប៉ុន្មានទេប៉ុន្តែខ្លួនយើងយើងត្រូវដឹងថាខ្លួនឯងឈរនៅក្នុងចំណុចណាហើយយើងអាចបកកែនៅក្នុងចំណុចណាដែលខុសពីគេចឹងខ្ញុំបកមកវិញចំណុច15យ៉ាងដែលខ្ញុំមុននឹងនិយាយទី1ត្រូវដឹងពីសារដែលយើងចង់បង្កល់ទៅដល់អតិជនបាទយើងហៅទៅបង្កើតដូចថាបង្កើតនៅសារអ្វីមួយដើម្បីឲ្យអតិជនយើងយល់ថាយើងកំពុងតែធ្វើអ្វីទី2ត្រូវចេះ take care គាត់ហើយត្រូវយល់ពីគាត់ថាគាត់ចង់បានអ្វីហើយទី3គឺចាប់ដើមពីទូចទៅធំហើយទី4ត្រូវយល់ពីគោលការណ៍របស់យើងឲ្យច្បាស់ត្រូវដឹងពីចំណុចខ្លាំងរបស់យើងឲ្យច្បាស់ត្រូវស្គាល់ពីគេហៅថាចំណុចខ្វះខាតហើយចំណុចខ្លាំងរបស់យើងហើយនឹងពេលវេលារបស់យើងឲ្យច្បាស់ហើយទី5បាទដើរជុំវិញមនុស្សដែរអាចជំរុញទឹកចិត្តយើងបានដល់កម្លាំងចិត្តយើងហើយជួយជំរុញយើងទៅដល់ក្នុងចំណុចមួយបាទអញ្ចឹងបាទទី6ខ្ញុំមានអ្វីទៀតគឺយើងត្រូវមើលពី mentor របស់យើងឬក៏អ្នកដែលយើងមើលទៅថាអ្នកដែលគេផ្ដល់ advice នឹងមកតែគេផ្ដល់នៅក្នុងកម្រិតណាយើងយកមកគិតយើងយកមកវិភាគវិភាគហើយគិតគិតហើយវិភាគហើយគិតទៀតមុននឹងយើងឆ្នៃប្រឌិតមុនយើងចាប់ដើមធ្វើនៅលើមតិអ្វីដែលគេផ្ដល់កម្រិតឲ្យយើងពីព្រោះធម្មតាកម្រិតមួយណាក៏ដោយក៏យើងត្រូវតែយកមកថ្លឹងថ្លែងបាទមិនមែនគេហៅថាមតិរួមទាំងអស់វាត្រូវ 100% ហើយក៏មិនមែនថាអត់អមតិនឹងក៏គេខុស 100% អញ្ចឹងគឺនៅក្នុងចំណុចមួយដែលយើងគួរតែយល់ខ្លួនឯងឲ្យច្បាស់បាទអញ្ចឹងគឺយល់ពីកូកាអ្នកដែលផ្ដល់កំណត់ឲ្យយើងបានទី6គឺត្រូវតែថ្លឹងថ្លែងទី7គឺយើងត្រូវធ្វើអ្វីពេលយើងចាប់ដើមគេហៅថាដឹងនៅកូកានៅលើអាជីវកម្មអ្វីមួយហើយយើងចាប់ដើមផ្ដល់សារទៅដល់អតិថិជនទី2ត្រូវយល់ពីអតិថិជនទី3គឺចាប់ដើមពីទូទៅធំទី4ទៅដើមពីចំណុចខខ្សោយហើយចំណុចខ្លាំងរបស់យើងទី5គឺដើរជុំវិញមនុស្សគេហៅថាផ្ដល់កម្លាំងចិត្តឲ្យយើងហើយទី6គឺត្រូវយកពាក្យអ្វីដែលគេផ្ដល់កម្លាំងចិត្តឲ្យយើងនឹងឲ្យមកយើងនឹងដើម្បីយើងកែសម្រួលទី7គឺយើងចាប់ដើមធ្វើ business plan បាទតើយើងគួរតែ draw business plan យើងក្នុងកម្រិតណាបងប្អូនដឹងពីចំណុចខ្វះខាតបងប្អូនចេះធ្វើទី business plan ហ្នឹងហើយបើបងប្អូនដឹងលើអាជីវកម្មហ្នឹងតើយើងបង្កើតនៅក្នុងអាជីវកម្មនៅក្នុងកម្រិតណាក៏យើងធ្វើ business plan ហ្នឹងឲ្យកើតដែរពីព្រោះហេតុអ្វីហានិភ័យនឹងមកពេលហានិភ័យចូលមកគឺយើងចេះដោះស្រាយតែពេលយើងចេះដោះស្រាយគឺយើងដឹងហ៎បាទចំណុចទី7គឺ write a business plan and how to write a business plan it's up to you ទៅលើខ្លួនយើងបាទហើយបន្តមកទៀតទី8គឺដឹងខ្លួនឯងពីតួលេខតើតួលេខនៅក្នុងការវិនិយោគរបស់យើងនៅក្នុងកម្រិតណាកុំឲ្យ overboard ពេកដូចខ្ញុំពាក្យស្លោករបស់ខ្ញុំអញ្ចឹងមិនប្រកាសថាយើងមានលុយ1លានដុល្លារ100ស៊ីវាជោគជ័យហើយមិនប្រកាសតែយើងត្រូវមានលុយ1លានដុល្លារ100ស៊ីដើម្បីជោគជ័យនោះដែរពីព្រោះកត្តាខ្លះគឺយើងត្រូវវិនិយោគទៅលើខ្លួនយើងនៅលើផ្ទៃកំណត់របស់យើងដែលយើងបើកចេញមកទៅលំទលាយបាទអញ្ចឹងទី9យល់ដឹងពីខ្លួនឯងហើយត្រូវធ្វើនៅអ្វីដែលយើងចូលចិត្តធ្វើហើយយើងធ្វើឲ្យខ្លាំងហើយដូចខ្ញុំតែលើកឡើងអញ្ចឹង work hard for your own achievement បាទយើងត្រូវធ្វើនៅអ្វីដែលយើងចង់ធ្វើឲ្យខ្លាំងហើយឲ្យប្រកែគ្មានអ្នកណាគេធ្វើអ្វីដែលយើងចង់ធ្វើប្រកែជាងយើងកាត់ខ្លួនយើងចង់ឲ្យធ្វើនៅហ្នឹងឲ្យប្រកែទេបាទ be pro hard away ពេលយើង be a small business owner is the hardest jobs around the world បាទបើយើងផ្ដើមចេញមកធ្វើអាជីវកម្មខ្នាតតូចអ្នកណាក៏ដោយក៏មើងងាយយើងអាចគេនឹងខាតថានឹងមើងងាយយើងគេថាអូយើងចេះយើងផ្ដើមចេះយើងអត់តន់ច្បាស់លាស់ចេះ
កុំតតែខ្វល់ you have to be trust in yourself and trust in your own passion to achieve your goal because nothing come from the top and then go back down you have to start from the bottom to the top to go back up all the way បាទអញ្ចឹងយើងត្រូវចាប់ដើមពីចំណុចទូឡើងទៅខ្ពស់កុំចាប់ដើមពីចំណុចខ្ពស់បាត់ទៀតអញ្ចឹងទី1 you have to have your they have ទី9អាហ្នឹងទី10បាទ you have to have your own passion of what you love to do and then you do what you love អញ្ចឹងចំណុច10របស់យើងខ្ញុំដែលខ្ញុំឲ្យអាចទៅមតិទៅគ្រប់បងប្អូនបានគឺដូចខ្ញុំលើកឡើងអញ្ចឹងចំណុចទាំង10នេះគឺជាចំណុចសំខាន់បើបងប្អូនចង់បានព័ត៌មានបន្ថែមពាក់ព័ន្ធនឹងវីដេអូខ្ញុំនឹងធ្វើ clip មួយ full determine ហើយ describe ទៅលើចំណុច10ហ្នឹងដែលខ្ញុំបាន mention មុនហ្នឹងហើយ continue to the next video ហើយ stay tuned for CSS Global Business Consultant បាទអញ្ចឹងសូមផ្លែដល់កូនដល់បងប្អូនតែតែងគ្រប់គ្រង CSS Global Business Consultant ហើយក៏តែងតែគ្រប់គ្រងខ្ញុំតខ្លួនបាទអញ្ចឹងសូមអរគុណហើយ this is the tip របស់ចំពោះខ្ញុំអ្វីដែលបងប្អូនគួរតែយល់ដឹងមុននឹងបងប្អូនចាប់ដើមអាជីវកម្មបាទ thank you